ហើយចំពោះអ្នកដែលស្រេចថាយើងអន់យើងមិនហ៊ានតទប់ឃើញទាហានថៃចូលមកមិនហ៊ាននៅខាងក្រៅប្រទេសហើយជាពិសេសអ្នកនយោបាយមួយចំនួនខ្ញុំចេះបើសិនជាអស់លោកកាលពី2018 2008យើងវាយគ្នាអស់លោកទាំងអស់នេះខ្ញុំឆែកមើលអត់មានចេញមកគ្រប់គ្រងឬមួយស្អីទេមានតែអ្នកខ្លះចេញមកប្រាប់ថារដ្ឋាភិបាលពេលនោះលេងល្ខោនទេវាយគ្នាល្ខោនទេមិនបាច់ជួយទេឥឡូវក្រែងថាមិនទាន់ធ្វើអ្នកស្នេហាជាតិអត់ទាន់ពេលនោះស្ដាយឥឡូវបើចង់ចូលមកខ្ញុំធានាអត់មានការចាប់ទេចូលមកខ្ញុំធានាខ្ញុំរៀបមកកងអនុសេនាតូចឲ្យខ្ញុំឲ្យក្របខ័ណ្ឌកងទ័ពទៅខ្ញុំបំពាក់អាវុធចង់បានអីក៏បានដែរហើយខ្ញុំរុញទៅមុខឈរនៅតំបន់ធំ6ខែនៅក្នុងតំបន់ទៅឈរជើងនៅក្នុងបានដឹងថាតើអារម្មណ៍របស់កងទ័ពយើងយ៉ាងម៉េចសួរថាពួកគាត់មិនមែនស្នេហាជាតិទេអីប៉ុន្តែហេតុអីបានជាកងទ័ពទាំងនៅទីនោះមិនចាំបាច់ចង់ត្រូវប្រយុទ្ធគ្នាម្ដងទៀតមិនមែនយើងខ្លាចនោះទេប៉ុន្តែវិគេមើលឃើញថាវាយគ្នាមិនមែនជាឱកាសក្នុងការដោះស្រាយរឿងព្រំដែនទេប៉ុន្តែវាធ្វើឲ្យភាពតានតឹងកាន់តែលំបាកចឹងហើយបានជាគេឈប់ឲ្យវាយគ្នាឲ្យចរចាបច្ចេកទេសទៅបាទគ្មានប្រទេសណាមួយដែលកំពុងទៅវាយគ្នាឲ្យរកវិធីដោះស្រាយចេញទេសូម្បីតែអ៊ុយក្រែនហើយរុស្ស៊ីនេះអាមេរិកខំធ្វើសម្របសម្រួលមុននឹងគេសម្របសម្រួលចរចាគេឈប់ឲ្យវាយគ្នាសិនហើយបើសង្គ្រាមផ្ទុះឡើងទៀតអញ្ចឹងអ្នកដែលថាស្នេហាជាតិខ្លាំងកុំរុញប្រជាពលរដ្ឋអ្នកគ្រប់គ្រងខ្ញុំនិយាយទៅមេធំធំនៅក្រៅប្រទេសនោះបាទដែលកាលមុនពួកគាត់តែយើងមានប៉ះទង្គិចគ្នាការពារទឹកដីនៅព្រំដែនពួកគាត់នៅក្នុងសភានៅឡើយទេតែអត់មានជួយទេកាលនោះប្រជាពលរដ្ឋគ្រប់រូបទាំងអ្នកសុំទានម្នាក់ក៏ចូលលុយ1000 2000រៀលដើម្បីទិញកទិញបាយយកទៅឲ្យកងទ័ពយើងការពារទឹកដីដែរប៉ុន្តែគណៈបកមួយដែលមានអាសនៈក្នុងសភាប្រាក់ខែមួយខែ2000អត់មានចូលលុយបំផុសឲ្យជួយកងទ័ពពេលនោះទេទៅឆែកមើលទៅផ្ទុយទៅវិញថែមទាំងបំផុសឲ្យមិនទុកចិត្តគ្នាថានឹងរដ្ឋាភិបាលឆាកល្ខោនមិនឲ្យខ្វែទុកចិត្តខ្លែគេទៀតទើបតែឥឡូវគាត់ចេញមកនិយាយថាគាត់ជាអ្នកស្នេហាជាតិហើយទាមទារឲ្យរដ្ឋាភិបាលត្រូវធ្វើតាមគាត់បើមិនធ្វើតាមគាត់គឺក្បត់ជាតិអត់ទេការពារទឹកដីដូចតែគ្នាទេរដ្ឋាភិបាលចរចាបោះបង្គោលព្រំដែនដែលពីជំនាន់បារាំងមិនដែលមានយើងធ្វើផ្លូវព្រំដែនឥឡូវយើងបដិញ្ញាចិត្តឥឡូវនៅតាមផ្លូវព្រំដែនដែលប្រជាពលរដ្ឋមកសវិញខាងបងប្អូនមកពីអាមេរិកគាត់ដើរតាមព្រំដែនខ្ញុំថាបងប្អូនទៅមើលឲ្យហើយពីជំនាន់ដូនតាយើងមុនផ្លូវនេះអត់មានពីណាទៅដល់កន្លែងច្រើនណាស់ជាកន្លែងដែលពីមុនសាក់គ្រាប់បែកគ្រាប់មីនអត់មានផ្លូវទេទំឥឡូវយើងឈូសហើយយើងនឹងបដិញ្ញាចិត្តធ្វើយ៉ាងណាតភ្ជាប់គ្រប់តំបន់ព្រំដែនទូទាំងប្រទេសយើងឲ្យជាប់គ្នាទាំងអស់ដើម្បីឲ្យកូនចៅចំនួនក្រោយរបស់ខ្មែរបានទៅរស់នៅកសាងនៅទីនោះសេដ្ឋកិច្ចទីនោះហើយបានទៅលេងដល់ទីនោះគ្រប់កន្លែងនេះគឺជាការបដិញ្ញាចិត្តរបស់យើងឥឡូវដូចនៅកតុយនេះអញ្ចឹងកន្លែងនឹងចោតពីដើមអត់មានពីណាទៅដល់ទេយើងចង់ចូលឥឡូវតតែសុំចូលខាងវៀតណាមឥឡូវយើងត្រូវបដិញ្ញាចិត្តធ្វើឲ្យបានតទៅដល់នោះនេះហើយការការពារទឹកដីរបស់យើងថ្ងៃមុនគេមើលរូបវាផុសអានឹងមក8ឆ្នាំមុនវាចិត្តដល់ខែវាផុសមកវិញបានឃើញរូបខ្ញុំចោះទៅមើលការធ្វើផ្លូវព្រំដែននឹង8ឆ្នាំមុនយើងនៅបន្តធ្វើនៅជុះជុះនៅគ្រប់កន្លែងនៅទិសខាងលិចយើងមើលផ្លូវតាំងពីកោះកុងឡើងទៅពោធិ៍សាត់ឡើងទៅអីបាទសម្លូតម្លៃពីកាលមុនបតៈកាឡាវាយគ្នាឥឡូវយើងធ្វើឡើងបាទឡើងទៅដល់ឧត្តរមានជ័យចាក់ទៅលងវែងចាក់ទៅដល់ព្រះវិហារឡើងតទៅដល់ស្ទឹងត្រែងរតនគិរីមណ្ឌលគិរីចុះមកដល់ទូទាំងប្រទេសធ្វើដើម្បីអីធ្វើដើម្បីឲ្យដីខ្មែរទាំងអស់ត្រូវបានប្រើប្រាស់ដោយកូនខ្មែររួមគ្នាថែរក្សាតលតែយើងមានផ្លូវយើងទៅដល់នេះហើយគឺការការពារទឹកដីជាក់ស្ដែងរបស់យើងហើយខ្ញុំអរគុណណាស់ចំពោះសមាគមអង្គការកម្ពុជាដែលកន្លងទៅបានចូលរួមនៅការជាថវិកាចូលនៅក្នុងមូលនិធិដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែនកសាងផ្លូវព្រំដែនបាទបើយើងនិយាយតែពីស្រឡាញ់ព្រំដែនស្រឡាញ់ការពារទឹកដីតែអាកន្លែងនោះយើងទៅមកដល់ឲ្យពីណាគេមើល កន្លែងនោះយើងមិនមានការវិវត្តយើងទុកឲ្យពីណាគេទៅនេះហើយការការពារព្រំដែនគឺមិនមែនកសាងទ័ពកសាងលេនដ្ឋានឲ្យខ្លាំងទេប៉ុន្តែការកសាងអភិវឌ្ឍឲ្យប្រជាពលរដ្ឋរស់នៅតាមព្រំដែនកសាងសេដ្ឋកិច្ចតាមព្រំដែនបើកច្រកសេដ្ឋកិច្ចព្រំដែនច្រកអន្តរជាតិច្រកទ្វេភាគីច្រកតំបន់ឲ្យច្រើនដើម្បីឲ្យប្រជាជនយើងឲ្យធុរកិច្ចយើងទៅរកស៊ីប្រតិកលាជាមួយប្រទេសជិតខាងនៅទីនោះនឹងហើយប្រជាជនគាត់ដឹងហើយបាទតែពេលគាត់ទៅនៅគាត់ដឹងកន្លែងណាដីយើងដីគេហើយមិនខុសពីនៅអឺរ៉ុបឥឡូវបារាំងហើយនឹងស្វីសនឹងអត់មានបកគោលទេជិះតាមបន្តិចដល់តែគេនៅនោះគេដឹងដីកន្លែងណាស្វីសចូលកន្លែងណាបារាំងយើងដូចគ្នាហើយនេះហើយគឺជាគោលការណ៍ដែលសម្ដេចតេជោបានធ្វើច្រើនអាណត្តិមកហើយហើយខ្ញុំនៅបន្តធ្វើតទៅទៀតពេលជាមួយគ្នាត្រូវបង្រួមកម្លាំងជាតិថែរក្សាសេដ្ឋកិច្ចថែរក្សាសន្តិភាពដើម្បីយើងពង្រឹងខ្លួនឯងធ្វើយ៉ាងណាដើម្បីឲ្យសេដ្ឋកិច្ចយើងប្រជាជនយើងរឹងមាំម្ចាស់ការខ្លួនឯងបូកជាមួយនឹងលើកកម្ពស់សមត្ថភាពយើងប្រកួតប្រជែងនិងសហប្រតិបត្តិការជាមួយប្រទេសផ្សេងឲ្យបានច្រើនលើគ្រប់វិស័យរួមទាំងវិស័យឯកជននេះគឺជាការស្រឡាញ់ជាតិស្នេហាជាតិពិតប្រាកដហើយមានតែវិធីនេះទេដែលយើងអាចការពារខ្លួនយើងបានដោយកូនខ្មែរខ្លួនឯងបាននេះហើយគឺជាវិធីសាស្ត្ររបស់យើងបាទហើយបើថាស្រឡាញ់ជាតិកុំនាំគ្នាឆ្លោះតែគ្នាឯងអ្នកនយោបាយថៃមកក្រុមតូចស្រែកចោះដល់ឯងមកឆ្លោះគ្នារវាងរដ្ឋាភិបាលជាមួយអ្នកមិនគាំទ្ររដ្ឋាភិបាលគេអង្គុយសើចហើយបើយើងចរចាមិននិយាយយូរពេកឲ្យធ្លាក់អីវ៉ាន់បើយើងចរចាក្រុមការងាររបស់យើងឯកសារផ្លូវច្បាប់ផ្លូវសំបីទៅចរចាជាមួយប្រទេសជិតខាងកិច្ចការងារនេះខ្ញុំសូមឲ្យមានការទុកចិត្តព្រោះពួកគាត់ជាអ្នកទទួលខុសត្រូវជាមួយរដ្ឋាភិបាលព្រោះយើងទាំងអស់គ្នាមិនមានចង់ឲ្យពីណាដែលថាជាអ្នកដែលចរចាធ្វើឲ្យបាត់ដីនោះទេគឺបដិញ្ញាចិត្តណាស់ប៉ុន្តែត្រូវរក្សាទុកចិត្តគ្នាយើងដើម្បីធ្វើការអានឹងដែលខ្ញុំនិយាយថាឥឡូវយើងកាន់បៀ6សន្លឹកអ្នកលេងកតេគេ6សន្លឹកដែរស្រាប់តែគ្នាយើងនេះអត់មាត់អត់ស្ងៀមទេឃើញបៀមកជជែកស្រែកកោកាក់ថាម៉េចអាបៀនឹងត្រូវតែលេងសន្លឹកអាត់សន្លឹកគេដឹងទាំងអស់បាត់លេងមិនឈ្នះគេទីបំផុតខាតទាំងអស់គ្នាខ្ញុំសូមនិយាយចឹកចុះ